ម្ចាស់ខ្សែក្រវ៉ាត់ពិភពលោកកណ្ដាប់ដៃធ្ងន់កំពូលទាំង10រូបនៅក្នុងឆ្នាំ2021កន្លងមកប្រហែលជាព្រីមិតក្លាប់បានស្គាល់កីឡាករប្រដាល់ល្បីៗដូចជាមហាម៉ាដាលីមៃថៃសាន់ថូមីហឺនស៍ជួយហ្វមែននិងហ្វីលីកស៍ត្រីនីដាតជាដើមដែលសុទ្ធតែជាកំពូលអ្នកមានកណ្ដាប់ដៃធ្ងន់បំផុតពីអតីតកាលក៏ប៉ុន្តែសម្រាប់កំពូលអ្នកប្រដាល់សកលសម័យទំនើបនេះវិញដែលកំពុងតែអង្រួនសង្វេតសប្ដាហ៍នេះតើនរណាមានកណ្ដាប់ដៃមហាទម្ងន់ប្រចាំឆ្នាំ2021បន្ទាប់ពីជើងខ្លាំងមិចស៊ីកូCanelo Alvarez បានផ្ដួលកីឡាករអាមេរិក Kelly Plan កាលពីថ្ងៃទឹកកន្លងទៅឥឡូវនេះបញ្ជីកីឡាករកណ្ដាប់ដៃមហាខ្លាំងទាំងនោះត្រូវបានគេដាក់ចេញមកហើយសូមអញ្ជើញទស្សនាទាំងអស់គ្នាថាតើកីឡាករទាំង10រូបនោះគឺជានរណាខ្លះបូរីមេគង្គឡែនមុខផ្ទះស្អាតដាច់គេលំដាប់ទី10អ្នកប្រដាល់អង់គ្លេសអានតូនីជូហូកីឡាករប្រដាល់អង់គ្លេសទម្ងន់ជាក់រូបនេះធ្លាប់ប្រកួត26ដងនៅក្នុងនោះបដូរដៃគូប្រកួតឲ្យសន្លប់22ដងនិងចាញ់2ដងរូបគេគឺជាជើងខ្លាំងម្នាក់ដែលបានបដូរកីឡាករទម្ងន់ធ្ងន់ដូចជាដេលៀនវ៉ៃវ្លាឌីមៀរក្លីស្កូនិងអាឡិចសានដឺផាវលគីនជាដើមឲ្យសន្លប់លំដាប់ទី9អ្នកប្រដាល់អាមេរិក Torrence Crawford ប្រកួតនៅក្នុងទម្ងន់ Welterweight កីឡាករជើងខ្លាំងរូបនេះមិនតន់ស្គាល់ពាក្យបរាជ័យឡើយក្រៅប្រកួតឈ្នះ37ដងហើយនៅក្នុងនោះបដូរដៃគូឲ្យសម្ដាប់28ដងក្នុងកំណត់ត្រាមិនតន់បរាជ័យម្ដងណាសោះគ្រប់គេបានបដូរដៃគូឲ្យសម្ដាប់8លើកចប់គ្នាគិតចាប់តាំងពីឆ្នាំ2016មកលំដាប់ទី8អ្នកប្រដាល់កុយបា Junior Dotigos ប្រកួតនៅក្នុងទម្ងន់ Cruiserweight ជើងខ្លាំងកុយបារូបនេះប្រកួតឈ្នះ26ដងនៅក្នុងនោះបដូរដៃគូឲ្យសម្លាប់20ដងហើយចាញ់តែ2ដងប៉ុណ្ណោះចាញ់2ដងនេះគឺចាញ់នៅពិន្ទុរបស់កីឡាករ Morek Cruiser និងកីឡាករ Myris British ក៏ប៉ុន្តែស្ថិតិបញ្ឈប់ដៃគូពាក់កណ្ដាលទីគឺមានរហូតដល់ទៅ 86%លំដាប់ទី7អ្នកប្រដាល់កាសាស្ថាន Gennady Golovkin ប្រកួតនៅក្នុងទម្ងន់ Middleweight ជើងខ្លាំងរូបនេះប្រកួតឈ្នះ41ដងនៅក្នុងនោះបដូរដៃគូប្រកួតឲ្យសម្លាប់36ដងហើយស្មើ1ដងនិងចាញ់1ដងគត់ពេលវេលាដ៏លេចធ្លោបំផុតកីឡាករវ័យ39ឆ្នាំនេះបានប្រកួតឈ្នះ23លើកចប់គ្នានិងបដូរដៃគូឲ្យសម្លាប់ចំនួន9ដងចប់គ្នាលំដាប់ទី6អ្នកប្រដាល់អាមេរិកធីហ្វីម៉ូឡូបេសថ្មីបើមានអាយុត្រឹមតែ24ឆ្នាំក៏ប៉ុន្តែកីឡាករប្រកួតនៅក្នុងទម្ងន់ Lightweight រូបនេះមិនតន់ស្គាល់ពាក្យថាចាញ់ឬក៏ស្មើឡើយបន្ទាប់ពីឡើងសង្វៀនអាជីព16ដងគឺឈ្នះទាំងអស់ហើយបដូរដៃគូឲ្យសម្លាប់ចំនួន12ដងអ្វីដែលគួរឲ្យភ្ញាក់បាននោះគឺរូបគេបញ្ចប់កំណត់ត្រាជ័យជំនះ32លើកចប់គ្នារបស់ជើងខ្លាំង Richard Kami នៅក្នុងទឹកទី2លំដាប់ទី5អ្នកប្រដាល់មិចស៊ីក Canelo Alvarez ទទួលបរាជ័យតែម្ដងគត់និងស្មើ2ដងក៏ប៉ុន្តែឈ្នះរហូតដល់ទៅ56ដងក្នុងនោះបដូរដៃគូឲ្យសម្លាប់ចំនួន38ដងកីឡាករប្រកួតនៅក្នុងទម្ងន់ Super Middleweight រូបនេះចាញ់តែ1ដងគត់ក្រោមស្នាដៃរបស់កីឡាករអាមេរិក Floyd Mayweather គូជម្រាបផងដែរថានៅថ្ងៃអាទិត្យទី7ខែវិច្ឆិកាឆ្នាំ2021កន្លងទៅថ្មីនេះរូបគេបានផ្ដួលកីឡាករ Kelly Plan នៅក្នុងទឹកទី11លំដាប់ទី4អ្នកប្រដាល់រុស្ស៊ី Arthur Betterview កីឡាកររបស់រុស្ស៊ីមួយនេះប្រកួតនៅក្នុងទម្ងន់ Light Heavyweight ឡើងសង្វៀនបានចំនួន16ដងលទ្ធផលនោះគឺរូបគេឈ្នះទាំងអស់និងបានផ្ដួលដៃគូឲ្យសន្លប់ទាំងអស់នេះគឺជារឿងមួយដ៏គួរព្យាបាលសម្រាប់រុស្ស៊ីនិយាយទៅស្ថិតតែបដូរដៃគូឲ្យសម្លាប់គឺល្អឥតខ្ចោះ 100% តែម្ដង
ី3អ្នកប្រដាល់អាមេរិកជូនតាដាវីសកីឡាករអាមេរិករូបនេះប្រកួតនៅក្នុងទម្ងន់ Lightweight ឡើងសង្វៀនបានចំនួន25ដងហើយឈ្នះទាំងអស់ព្រមទាំងបានផ្ដួលដៃគូសម្រាប់ចំនួន24នាក់លំដាប់ទី2អ្នកប្រដាល់អាមេរិកដែលមានឈ្មោះថា Deontay Wilder ជើងខ្លាំងទម្ងន់ជាអាមេរិករូបនេះស្គាល់បរាជ័យតែ2ដងប៉ុណ្ណោះនិងស្មើ1ដងក៏ប៉ុន្តែឈ្នះរហូតដល់ទៅ42ដងនៅក្នុងនោះរូបគេបានបដូរដៃគូឲ្យសម្លាប់ចំនួន41លើកដែលនេះគឺជារឿងអស្ចារ្យខ្លាំងណាស់គេឈ្នះពិន្ទុតែម្ដងប៉ុណ្ណោះលំដាប់ទី1អ្នកប្រដាល់ជប៉ុន Naoya Inoue វាគឺជារឿងដ៏គួរភ័យបាល់ដែលកីឡាករជប៉ុនស្ថិតនៅក្នុងលំដាប់ទី1នៃអ្នកប្រដាល់កណ្ដាប់ដៃមហាធ្ងន់នាពេលបច្ចុប្បន្នប្រកួតនៅក្នុងទម្ងន់ Bantamweight រូបគេបានឡើងសង្វៀនចំនួន21ដងហើយនៅក្នុងនោះបានបដូរដៃគូឲ្យសម្លាប់18ដងនិងមិនដែរចាញ់ឬក៏ស្មើនោះទេរូបគេបានបដូរដៃគូចំនួន12លើកចាប់ចាប់គ្នាចុងក្រោយនេះបូរីមេគង្គឡែនបានអភិវឌ្ឍគម្រោងធំទី3មេគង្គស៊ីធីដែលមានមុខផ្ទះបែបអឺរ៉ុបចំនួន5ប្រភេទផ្ទះគឺវីឡាឃីងវីឡាឃ្វីនវីឡាភ្លួវីឡាកូនកាត់និងផ្ទះអាជីវកម្មបង់ត្រឹម400ដុល្លារក្នុងមួយខែបញ្ចុះតម្លៃរហូតដល់ 12% បង់រំលោះឥតគិតការប្រាក់រហូតដល់24ខែសូមតាក់ទងមកកាន់លេខ061 955 9999ដើម្បីសាកសួរព័ត៌មានលម្អិតបូរីមេគង្គឡែនផ្ដើមជីវិតរីករាយនិងជោគជ័យនៅទីនេះ